Nam mô tassa bhagavato arahato samma sambuddhassa. Nam mô tassa bhagavato arahato samma sambuddhassa. Nam mô tassa bhagavato arahato samma sambuddhassa. Som krat thvai bangkum chompuah prachum 3 nei pratrai rot doy sikdai krob chrah thla do krai leng som ថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អានចម្រើនពរពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដោយសេចក្តីរាប់អាននិងដោយសេចក្តីនឹករលឹកថ្ងៃនេះគឺជាថ្ងៃអង្គារ300ខែមិញឆ្នាំកលឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី11ខែកុម្ភៈឆ្នាំ2020នៅពេលនេះនៅទីក្រុង Bowling Green រដ្ឋ Kentucky អឺថ្ងៃនេះគឺម៉ោង5ម៉ោង7ម៉ោង7ម៉ោង7ហើយបើខ្វះ5នាទីទៀតម៉ោង5ម៉ោង7គាត់ណាញាតិញោមភាសានិយាយគេថាម៉ោង7ម៉ោង7ភាសាផ្លូវការគឺ7ណាយើងនិយាយ រៀននិយាយឲ្យត្រូវណាអក្សរឲ្យបានច្រើនទៅល្អបងច្រើនបងណា Good evening Eric ណាគឺខ្ញុំកណ្ដាអាត្មភាពសូមឱកាសពីប្រកាសណាគ្រប់អង្គនិងចម្រើនពរពុទ្ធបរិស័ទគ្រប់រូបទាំងអស់ក្នុងការអាននៅប្រត្រៃបៃដកតាមកម្មវិធីដែលបានធ្វើជារៀងរាល់សប្ដាហ៍បងមុននឹងការចាប់ផ្ដើមអាននៅប្រត្រៃបៃតងបន្តខ្ញុំកណ្ដាអាត្មភាពក៏មានកម្រងបើនៅវត្តអារាមមានជ័យក្រុងលីងគ្រីនសូមប្រគេននឹងចម្រើនពរប្រកាសណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទថានៅខែ3ណាខែ3ហ្នឹងគឺខែមីនាណាខែមីនាហ្នឹងគឺនៅវត្តអារាមមានជ័យមានកម្រងណារៀបចំធ្វើបុណ្យទិវាសម្ដេចព្រះសង្ឃរាជជួនណាតនិងតក្កិណានុប្បទានអតិសកុសលចំពោះបព្វការីជនរបស់ពុទ្ធបរិស័ទវត្តអារាមមានជ័យក្រុងបូលីងគ្រីនរដ្ឋខេនតាគីផងកម្មវិធីបុណ្យនេះនឹងប្រារព្ធធ្វើនៅថ្ងៃទី7ទី8ព្រោះថ្ងៃទី7ទី8ខែមីនាឆ្នាំ2020ខាងមុខនេះណានឹងទុកជាការប្រគេននិងជូនដំណឹងចំពោះប្រកាសណាគ្រប់ព្រះអង្គហើយនឹងពុទ្ធបរិស័ទគ្រប់រូបឲ្យបានជ្រាបជាព័ត៌មានជាហោហែបណ្ដាបណ្ដាទៅព្រោះញាតិញោមដែលមានញាតិសន្តានណាចែកឋានទៅហើយយូរក្តីគឺអញ្ជើញមកចូលរួមធ្វើបុណ្យតក្កិណានុប្បទានរួមណាទី1គឺយើងធ្វើបុណ្យតក្កិណានុប្បទានរំលឹកដ
ដល់វីរភាពរបស់សាមណៈអ្នកប្រាជ្ញខ្មែរយើងមានសម្ដេចព្រះសង្ឃរាជចូតញ្ញាណោជួនណាតជាប្រធាននិងសាមណៈអ្នកប្រាជ្ញនានាទៀតដែលមានគុណឧបការៈចំពោះជាតិសាសនានិងព្រះមហាក្សត្រខ្មែរយើងហើយទី2គឺទក្ខិណានុប្បទានដែលពុទ្ធបរិស័ទធ្វើដើម្បីឧទ្ទិសកុសលចំពោះបុព្វការីជនមានមេត្តាបិតារបស់ញាតិញោមគ្រប់រូបរៀងៗខ្លួនយើងធ្វើរួមគ្នាប្រចាំវត្តនឹងណាដើម្បីឧទ្ទិសកុសលជូនលោកអ្នកមានគុណរបស់យើងទាំងអស់គ្នាទាំងលោកអ្នកមានគុណសាច់ញាតិរបស់ខ្ញុំកណាត្មាភិបផងអស់លោកអ្នកពុទ្ធបរិស័ទទាំងអស់គ្នាផងអញ្ចឹងគឺឆ្នាំនេះគឺឆ្នាំទី1យើងចាប់ផ្ដើមរៀបចំកម្មវិធីនៃការធ្វើបុណ្យទក្ខិណានុប្បទានរួមណាគឺធ្វើនៅខែ3ថ្ងៃទី7ទី8ខែមីនាណាឆ្នាំ2020ខាងមុខនេះណាទាំងប្រកេនតំណឹងទុកឲ្យបានជ្រាបជាព័ត៌មានហោហែណាចាំចិត្តដល់ដាច់ខែ2នឹងប្រកេនជូនតំណឹងជាបន្ថែមទៀតណានឹងជាដំណឹងនៃបុណ្យកុសលដែលយើងត្រូវធ្វើបើយើងនិយាយទៅគឺថាបុណ្យកតញ្ញូកតវេទីរំលឹកដល់បុព្វការីជនមានមេត្តាបិតារបស់យើងទាំងអស់គ្នានោះឯងព្រោះយើងញាតិញោមខ្លះរវល់កិច្ចការងារមិនអាចសូវបានធ្វើបុណ្យអតិថិកសាលជូនដល់ញាតិរបស់ខ្លួនអីក៏យើងបានជុំគ្នាក្នុងមួយឆ្នាំយើងធ្វើម្ដងបងធ្វើបន់រូមទាំងអស់គ្នាម្ដងចឹងទៅបងនេះប្រកេនប៉ុណ្ណឹងចុះណាហើយនិយាយពីអាកាសធាតុបងចម្រើនពរនិងប្រកេនកណ្ដាគ្រប់ព្រះអង្គដែរអាកាសធាតុនៅតំបន់ Bowling Green រដ្ឋ Kentucky សហរដ្ឋអាមេរិកនៅក្នុងថ្ងៃនេះគឺអាកាសធាតុរៀងត្រជាក់គូសមប៉ុន្តែសីតុណ្ហភាពគឺ40 50ដឺក្រេជាងអញ្ចឹងមិនជាត្រជាក់ខ្លាំងទេប៉ុន្តែមានខ្យល់ណាមានខ្យល់បក់មកអញ្ចឹងទៅវាត្រជាក់មេឃស្រទុំមានពពកណារោសាត់អណ្ដែតទៀបទៀបណាហើយពេលខ្លះក៏មានរលំផ្សែងក្រូចណាធ្លាក់មកខ្លះខ្លះអញ្ចឹងគឺគ្រាន់តែត្រជាក់មិនមានធ្លាក់ទឹកកកធ្លាក់ព្រិលអីទេណាអាចប្រព្រឹត្តទៅដោយស្រួលការធ្វើដំណើរទៅប្រកបការងារចិញ្ចឹមជីវិតរបស់ពុទ្ធបរិស័ទរបស់ប្រជាជនយើងនៅក្រុង Bowling Green រដ្ឋ Kentucky នេះក៏ធ្វើកិច្ចការងារដំណើរការទៅល្អដោយស្រួលដែរញ៉ែនឹងតកតងពីសកម្មភាពប្រចាំថ្ងៃរបស់ប្រជាជននិងអាកាសធាតុនៅតំបន់ដែលខ្ញុំកណ្ដាលអាត្មភាពរស់នៅនេះណាចម្រើនពរញោមពរសាធុពរហើយកិច្ចការងារដល់តៃទៀតប៉ុណ្ណឹងចុះហើយខ្ញុំកណ្ដាលអាត្មភាពនឹងបន្តចូលដល់ការអាននៅព្រះត្រៃបិដកខ្មែរយើងគឺព្រះសត្តនបិដកទីខនិកាយបឋមភៈណាបិដកលេខ14
នៅក្នុងសីលខន្ធវគ្គហើយអានបន្តមកដល់សូត្រទី2ណាសូត្រទី2គឺសាមញ្ញផលសូត្រណាខ្ញុំកណាត់មកភាពបានចាប់ផ្ដើមអានមកជាហោហែក៏កាលពីម្សិលមិញហ្នឹងគឺចាប់ផ្ដើមអាននៅក្នុងវងដង្កៀបណាវងដង្កៀបលេខ96រហូតដល់វងដង្កៀបលេខ99ណាហើយនៅក្នុងទំព័រ135រហូតដល់ទំព័រ146បានបញ្ចប់ដោយសពគ្រប់ប៉ុន្តែមិនទាន់ចប់សាច់រឿងទេព្រោះគឺកាលពីណាអានបានដំណើររឿងរ៉ាវតាក់ទងនឹងការពណ៌នារៀបរាប់លើកឡើងអំពីការឆ្លើយនៅបញ្ហាសំណួរដែលគ្រូទាំង6ព្រោះគ្រូមានគ្រូបរណកសបៈណាគ្រូមគ្គលិសាមគ្គកោសាលណាបរណកសបៈមគ្គលិកោសាលនឹង2ហើយទី3នឹងគឺគ្រូអចិត្តកេសៈកំពលហើយទី4នឹងគឺគ្រូបកុធៈកញ្ចាយណៈហើយនឹងគ្រូទី5នឹងគឺគ្រូនិកន្តនេតបុត្រហើយនឹងគ្រូទី6គឺសញ្ជ័យវេលដ្ឋបុត្រណាតែនៅមិនទាន់ចប់សាច់រឿងទេគ្រូទាំង6រូបនេះបានមានតិធិផ្សេងផ្សេងគ្នាក្នុងការឆ្លើយដោះស្រាយនៅសំណួរដែលព្រះបាទអជាតសតុវេទេហិបុត្រណាលោកបានសាកសួរអំពីផលនៃសមណបដិបត្តិណាព្រោះលោកបានលើកឡើងអំពីសិល្បៈនៃការប្រកបជាអាជីពចិញ្ចឹមជីវិតរបស់មនុស្សសពថ្ងៃហ្នឹងគេអាចមើលឃើញអំពីលទ្ធផលពិតប្រាកដបានដូចជាសិល្បៈចម្រៀងអីចឹងទៅគេរាំច្រៀងអីចឹងទៅអ្នកមើលពេញចិត្តត្រេកអររីករាយគេឲ្យប្រាក់រង្វាន់អីចឹងទៅហើយគេក៏បានប្រាក់រង្វាន់ហ្នឹងបរិភោគប្រើប្រាស់ជាបច្ច័យ4របស់គេទៅហើយអ្នករកស៊ីទទួលទានប្រកបមុខរបរជាជាងចម្លាក់ជាជាងគំនូរជាងអីជាដើមហ្នឹងក៏ដល់ពេលគេគូគេឆ្លាក់បានលក់ដូរទៅបានជារង្វាន់ត្រឡប់មកវិញឃើញដោយផ្ទាល់ភ្នែកបានយ៉ាងច្បាស់ណាហើយព្រះបាទអាចិតសតុវេទេហិបុត្រហ្នឹងបានសួរថាសិល្បៈណាសិល្បៈដែលយើងមើលឃើញដោយភ្នែកហ្នឹងវាមានលទ្ធផលមកវាមានប្រមាណច្រើនណាមិនបានរៀបរាប់ដូចជាខ្ញុំកណាត់មកភាពលើកឡើងខ្លះៗប៉ុណ្ណឹងហើយលោកសួរពីសំណួរតាក់ទងទៅនឹងផលនៃសមណបដិបត្តិតើសមណបដិបត្តិហ្នឹងគឺចង់សំដៅទៅលើសមណៈអ្នកបួសទាំងឡាយហ្នឹងដែលបានបដិបត្តិទៅហ្នឹងបានផលវាដូច
យ៉ាងម៉េចខ្លះរបៀបដូចជាសិល្បៈដែលមាននៅក្នុងលោកនឹងដែរឬទេណាហើយដល់ពេលគ្រូទាំងអស់នោះគឺឆ្លើយមិនត្រូវនឹងសំណួរដែលបានសាកសួរណាលោកសួរចុងក្រោយនៃការរៀបរាប់របស់ព្រះរាជាគឺលោកមិនពេញចិត្តមិនពេញប្រតីនឹងការឆ្លើយរបស់គ្រូទាំង6នាក់នឹងទេព្រោះឆ្លើយអត់ត្រូវណាដោយសារអីដោយសារអត់ចេះណាអត់ចេះទៅលោកគ្រូទាំងឡាយហ្នឹងគឺមានទិដ្ឋិនៃការយល់ផ្ទាល់ខ្លួនហ្នឹងក៏ឆ្លើយបែបទិដ្ឋិរបស់ខ្លួនហ្នឹងវាអត់ត្រូវហ្នឹងវាអត់ស៊ីគ្នាមិនត្រូវគ្នាជាមួយនឹងសំណួរដែលគេសាកសួរហ្នឹងទេណាណែបរិជានេះលោកប្រៀបធៀបគ្រូទាំងអស់នោះនឹងគឺថាគេប្រៀបធៀបដូចជាគេសួរណាសំណួរគេសួរថាសួរអំពីដើមស្វាយហើយដល់ពេលគ្រូទាំងឡាយទាំង6រូបនឹងមិនឆ្លើយអំពីដើមស្វាយតាមសំណួរដែលគេសួរទេទៅឆ្លើយអំពីខ្នុលសំឡណាគេសួរពីដើមស្វាយទៅឆ្លើយអំពីរឿងខ្នុលណាគេសួរពីរឿងដើមខ្នុលទៅឆ្លើយពីដើមស្វាយហ្នឹងហើយលោកប្រាប់ណាព្រះជាហ្នឹងទូលព្រះសម្មាសម្ពុទ្ធថាគ្រូទាំងអស់ហ្នឹងឆ្លើយអញ្ចឹងណាវាអត់មានហេតុមានផលអត់ត្រូវណាហើយចុងក្រោយហ្នឹងគ្រូសញ្ជ័យវេលដ្ឋបុត្រហ្នឹងណាឆ្លើយកាន់តែឆ្ងាយពីសំណួរដែលលោកសួរហ្នឹងទៅទៀតណាព្រះជាថាគ្រូណាសញ្ជ័យវេលដ្ឋបុត្រហ្នឹងគឺថាកាន់តែខុសឆ្ងាយពីគ្រូដតីដតីខាងដើមទាំង5រូបនឹងទៀតណាគឺពិតជាល្ងងពិតជាមិនចេះមិនដឹងអីណាល្ងងខ្លៅជាងគ្រូមុននឹងទៅទៀតទោះបីជាព្រះរាជាលោក បានជ្រាបអំពីការឆ្លើយនៅសំណួរមិនត្រូវទៅតាមអ្វីដែលលោកចង់បានចង់ដឹងហ្នឹងក៏ព្រះរាជានឹងមិនដាក់តោមិនទៅហាមឃាត់រារាំងនៅទិដ្ឋិរបស់គ្រូទាំង6ហ្នឹងទេលោកគ្រាន់តែសាកសួរទៅលោកស្ដាប់ណាព្រះរាជានឹងលោកស្ដាប់ពីការបកស្រាយរបស់គ្រូនឹងតាំងពីដើមរហូតដល់ចប់ណារហូតដល់ចប់ទៅលោកមានយោនិសោមនសិការៈនៅក្នុងចិត្តរបស់លោកនឹងកំណត់ទុកនៅក្នុងបតីរបស់ព្រះរាជាផ្ទាល់ព្រះអង្គនឹងពិចារណាត្រិះរិះណាលោកប្រាប់ណាព្រះអង្គនោះបានទូលព្រះនាមភ័ក្រថាបបិទ្ធព្រះអង្គនៅចម្រើនកាលខ្ញុំព្រះអង្គបានស្ដាប់គ្រូទី1ទី2ទី3ទី4ទី5នឹងមកហើយខ្ញុំព្រះអង្គនឹងគឺមានសេចក្តីត្រិះរិះយ៉ាងដូចនេះថាណាដូចនេះថាយ៉ាងម៉េចណាវាអត់មានហេតុមានផលហើយដូចជាបកគលដែលគឺគេសួរអំពីដើមស្វាយទៅឆ្លើយអំពីដើមខ្នុលសំឡគេសួរអំពីដើមខ្នុលសំឡទៅឆ្លើយអំពីដើមស្វាយណាវាអត់ជាទីពេញចិត្តនៃអ្នកសួរហើយវាមិនមានហេតុមានផលហើយព្រះរាជាលោកគ្រាន់តែកំណត់ទុកនៅក្នុងប្រតិយរបស់ព្រះអង្គដោយលោកមិនបានស្ដីបន្ទោស
ណាប៉ុន្តែលោកតូចចិត្តលោកនិយាយដោយត្រង់ព្រះជាទូលព្រះសម្មាសម្ពុទ្ធថាទូលព្រះបង្គំគឺតូចចិត្តខ្លះដែរប៉ុន្តែមិនបានពោលមិនបានស្ដីមិនបានខាត់មិនបានថាគ្រូទាំងអស់នោះទេគ្រាន់តែមិនពេញចិត្តហើយលោកក៏ដោយតណ្ហាភាពហើយក៏ជៀសចេញបានន័យថាគេចចេញចាក់ចេញពីគ្រូនិមួយនិមួយដែលលោកបានសួរនឹងនេះជាចំណុចនៃការអប់រំមួយដែរជាគំរូមួយសម្រាប់យើងជាពុទ្ធបរិស័ទគ្រប់រូបទាំងអស់បើទាំងញាតិញោមដែលបានសិក្សាចេះដឹងច្រើនផ្នែកពុទ្ធសាសនាទាំងផ្លូវលោកទាំងផ្លូវអាណាចក្រអីជាដើមហ្នឹងយើងជាអ្នកចេះដឹងច្រើនជាងអ្នកដតីកាលណាបើសាកសួរអ្វីទៅដល់គេអ្នកដតីដែលគេបានឆ្លើយហើយចម្លើយខ្លះវាត្រូវចិត្តចម្លើយខ្លះវាមិនត្រូវចិត្តណាយើងត្រូវសង្កេតពិនិត្យមើលអធ្យាស្រ័យរបស់អ្នកឆ្លើយហ្នឹងបើស្អីយើងឃើញថាវាមិនសមគួរមិនត្រឹមត្រូវអីក៏បើមានឱកាសពេលវេលាគឺយើងអាចប្រាប់ពីចំណុចខ្វះខាតដល់បុគ្គលអ្នកឆ្លើយឬក៏ទំនាក់ទំនងពិភាក្សាជាមួយគ្នានឹងទៅណាហើយបើសិនជាមើលទៅកាលវេលាវាមិនសមគួរគឺដោយតណ្ហាភាពដោយព្រះជាអញ្ចឹងទៅបងហ្នឹងហើយអញ្ចឹងវាអត់មានជាទំនាស់ទាស់តែងខ្វែងគំនិតអីទេបានន័យថាបុគ្គលម្នាក់ម្នាក់គឺមានទិដ្ឋិមានទស្សនៈនៃការដោះស្រាយបញ្ហានឹងរៀងរៀងខ្លួនអញ្ចឹងសំខាន់គឺយើងអ្នកស្ដាប់អ្នកសិក្សានឹងស្រាវជ្រាវប្រៀបធៀបសមហេតុសមផលច្បាស់លាស់ទៅតាមធម៌តាមវិន័យពិតប្រាកដដែរឬទេក៏យើងទទួលយកទៅបើមិនសមហេតុសមផលមិនត្រូវត្រូវទៅតាមធម៌តាមវិន័យដែលជាទីពេញចិត្តរបស់យើងទេក៏ដោយតណ្ហាភាពកុំទៅទោសមនុស្សកុំទៅមានគំនិតឆ្លោះទាស់តែងខ្វែងប្រកែកតវ៉ារោគរឿងដល់គ្នានឹងគ្នាអីតើបងនឹងគឺខ្ញុំគណៈអាត្មាភាពគ្រាន់តែលើកឡើងពីម្សិលមិញដែលបានអានមកហើយនៅក្នុងសាមញ្ញផលសូត្រណាសាមញ្ញផលសូត្រឥឡូវថ្ងៃនេះនឹងបន្តនៅក្នុងការអានសាមញ្ញផលសូត្រតទៅទៀតបងពីព្រោះពីម្សិលមិញយើងអានបានដល់ទំព័រទី146ណា146ហ្នឹងគឺមិនទាន់បានបញ្ចប់នៅទិដ្ឋិនៃការដោះស្រាយរបស់គ្រូទាំង6ហ្នឹង100ទាំងអស់នោះទេណានៅមានវគ្គបន្តទៀតអញ្ចឹងថ្ងៃនេះគឺបន្តទៅទំព័រ147នៅក្នុងព្រះត្រៃបិដកលេខ14ណាបិដកលេខ14ហ្នឹងគឺព្រះសុត្តន្តបិដកណាអញ្ចឹងក៏សូមរតនានិមន្តនឹងអញ្ជើញចូលរួមស្ដាប់ការអានហ្នឹងជាបន្តទៅទៀតណាហើយបើសិនបើបកណាគ្រប់ព្រះអង្គញាតិញោមមានព្រះត្រៃបិដកដែរក៏អាចបើកណាបើកមើលនៅក្នុងទំព័រ147បាទទំព័រ147នៅក្នុងវងដង្កៀបណាវងដង្កៀបលេខ100
ណាប្រពៃសាមញ្ញយើងអានដល់វងដង្កៀបលេខ99ណាថ្ងៃនេះគឺចាប់ផ្ដើមពីវងដង្កៀបលេខ100ហើយនៅក្នុងទំព័រ147បាទ147បន្តទៅទៀតនៅក្នុងសូត្រទី2គឺសាមញ្ញផលសូត្រណាអញ្ចឹងក៏សូមអរតនានិមន្តនឹងអញ្ជើញចូលរួមស្ដាប់នៃការអានទាំងអស់គ្នាហើយផ្ទៀងផ្ទាត់ញាតិញោមអានបណ្ដាស្ដាប់បណ្ដាហើយយើងផ្ទៀងផ្ទាត់ពាក្យណាខ្ញុំក្រានសមាភិបអានដូចតទៅណាសូមអនុមោទនីណាសាមញ្ញផលសោតការសួរអំពីផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងអញ្ចឹងពាក្យថាសាមញ្ញផលសោតហ្នឹងគឺលោកបច្ចៈលោកប្រែមកឲ្យហើយគឺការសួរអំពីផលនៃសមណបដិបត្តិគឺសាមញ្ញផលសោតហ្នឹងសោតដែលលើកឡើងអំពីផលនៃសមណបដិបត្តិគឺអ្នកបួសជាសមណព្រាហ្មណ៍ឬក៏អ្នកប្រតិបត្តិធម៌វិន័យក្នុងព្រះសាសនានេះក្នុងសាសនាណាក៏ដោយចង់ដឹងថាសមណបដិបត្តិនឹងបដិបត្តិទៅនឹងបានផលយ៉ាងម៉េចខ្លះមានឋានៈណាខ្លះអីយ៉ាងទៅណាព្រះជាលោកសាសូនឹងព្រោះការបដិបត្តិទៅវាឃើញផលយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺបុគ្គលដតីមិនអាចដឹងបានទេគឺមានតែបុគ្គលអ្នកដែលបដិបត្តិដោយខ្លួនឯងទៅដឹងថាខ្លួនហ្នឹងបានផលយ៉ាងណាខ្លះណាយ៉ាងនឹងបន្តទៅទៀតគឺវងដង្កៀប100វងដង្កៀបលេខ100ទំព័រ47ណារៀនអានភាសាខ្មែរឲ្យត្រូវ147ណាបើភាសាយើងនិយាយធម្មតា147ណា147បើយើងអានឲ្យវាត្រូវទៅតាមភាសាសរសេរគឺ147ណាអញ្ចឹងវងដង្កៀបវងដង្កៀបញ៉ាដង្កៀបញ៉ាដង្កៀបដែលគៀបសាក់អីចឹងណាដង្កៀបនេះហៅដង្កៀបណាវងក្រចកអាហ្នឹងផ្សេងវងក្រចករៀងចេះវងដង្កៀបគឺណារៀងចេះអញ្ចឹងដាក់លេខកដាលមកវងដង្កៀបលេខ100បបពេតព្រះអង្គដតចម្រើនណាពាក្យថាដចម្រើននេះយើងមិនគួរអានបងអោដចម្រើនទេណាអញ្ចឹងគឺកលែងអសដដែលមានអស្ដាណាលេខ8នៅលើអសដហ្នឹងគឺវណ្ណយុត្តគេហៅថាអស្ដាណាអស្ដាហ្នឹងគឺសម្រាប់ដាក់លើអសដហើយនឹងអសកមានតែប៉ុណ្្នឹងទេណាគឺអានមិនឲ្យអូសវែងអនឡាញដកអញ្ចឹងទេគឺយើងអានកញ្ឆក់លឿនណាដកចម្រើន
ដកចម្រើនណាមិនតាមការណែនាំនៅក្នុងវចនានុក្រមខ្មែរយើងដែលសម្ដេចព្រះសង្ឃរាជជួនណាតហើយនឹងក្រុមជំនុំវចនានុក្រមខ្មែរយើងលោកណែនាំណារបៀបអានដកចម្រើនក៏ដោយណាអានឹងគឺយើងអត់អានក៏ដោយណាអញ្ចឹងដែរបងពេតព្រះអង្គដកចម្រើនខ្ញុំព្រះអង្គសូមសួរចំពោះព្រះមានព្រះភិយសូមទ្រង់ព្រះមេត្តាប្រោសដូចជាសិល្បៈសម្រាប់បង្កើតផលមានប្រមាណច្រើនទាំងនេះបានដល់សិល្បៈរបស់បុគ្គលនោះនោះគឺសិល្បៈរបស់បុគ្គលអ្នកកាន់ការខាងដំរីអ្នកកាន់ការខាងសេះអ្នកកាន់ការខាងរត់ពួកខ្មាន់ធ្នូពួកអ្នកកាន់ទងជ័យពួកអ្នកកាន់ទងជ័យមុខពួកអ្នកចាត់តបពួកអ្នកបញ្ជូនស្បៀងពួកព្រះរាជបុត្រអ្នកពុះពៀលុកចូលក្នុងសង្គ្រាមពួកអ្នកស្ទុះចូលទៅក្នុងសង្គ្រាមអ្នកយកអាសាពាក្យថាអ្នកស្ទុះចូលទៅក្នុងសង្គ្រាមគឺអ្នកយកអាសាគេពួកយោធាអ្នកអង្អាចពួកសេនាអ្នកឃ្លាវក្លាពួកយោធាអ្នកពាក់អាវក្រោះពួកកូននៃជនជាទេស័កដែលជាទីស្រឡាញ់នៃចវាយនាយពួកអ្នកធ្វើនំពួកជាងកោកាត់ពួកអ្នកភ្ងូតទឹកពួកអ្នកធ្វើអាហារពួកជាងក្រងផ្កាពួកជាងជ្រលក់ពួកជាងតម្បាញពួកជាងតម្បាញផែងពួកស្មូនឆ្នាំងពួកអ្នកចេះលេខនប៉ុនណាលេខនប៉ុនណាពួកអ្នកចេះរាប់ដោយម្រាមដៃទៅទេនឹងគឺគ្រូហៅទាយហ្នឹងរាប់ដៃរាប់ជើងទៅដឹងយ៉ាងម៉េចពុំនោះសោតសិល្បៈសម្រាប់បង្កើតផលមានប្រមាណច្រើនឯណានីមួយនីមួយដតីទៀតណាដតីហ្នឹងគឺអសដអត់មានអសដាពីលើទេអញ្ចឹងយើងអានសំឡេងវែងដតីណាដតីទៀតដែលមានបែបយ៉ាងនេះក្តីបុគ្គលទាំងនេះរមែងចិញ្ចឹមជីវិតអាស្រ័យនៅផលរបស់សិល្បៈដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នបុគ្គលទាំងនោះរមែងធ្វើនៅខ្លួនឲ្យដល់នៅសេចក្តីសុខឲ្យពេញលេញដោយកម្លាំងកាយកម្លាំងប្រាជ្ញារមែងធ្វើមេត្តាបេតាឲ្យដល់នៅសេចក្តីសុខឲ្យពេញលេញរមែងធ្វើនៅកូននិងប្រពន្ធឲ្យដល់នៅសេចក្តីសុខពេញលេញរមែងធ្វើមិត្តអាមាតឲ្យដល់នៅសេចក្តីសុខឲ្យពេញលេញរមែងញ៉ាំងតៈខេណាទានដែលមានផលដ៏ខ្ពស់ជាទានគួរដល់កិរិយាកើតក្នុងឋានសួគ៌ជាទានមានផលនាំមកនៅសេចក្តីសុខជាទានញ៉ាំងធัวទាំង10ដល់ប្រសើរឲ្យប្រព្រឹត្តទៅដោយល្អឲ្យតម្កល់នៅក្នុងសមណៈនិងព្រាហ្មណ៍ទាំងឡាយដោយសិល្បៈនោះបពិតព្រះអង្គដកចម្រើនព្រះអង្គអាចនឹងបញ្ញត្តិនៅផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នដូចយ៉ាងផលសិល្បៈនោះបានដែរឬទេនឹងព្រះជាសູ່ព្រះដ៏មានពភាឯណាកន្លែងនេះលោកអ្នកប្រាជ្ញក្នុងការប្រែវត្រៃបដតលោកដាក់បំពេញឲ្យមកវិញព្រោះណាដាក់
រឿងរ៉ាវដែលព្រះរាជាសួរហ្នឹងលោករៀបរាប់យ៉ាងណាលោកដាក់ឲ្យមកពេញទាំងអស់ណាព្រះអង្គទ្រង់ត្រាស់ថាបពិត្រមហារាជតថាគតអាចបញ្ញត្តិបានបពិត្រមហារាជបើដូច្នោះតថាគតសូមសួរមហារាជក្នុងហេតុនោះវិញណាតថាគតសូមសួរមហារាជក្នុងហេតុនោះវិញមហារាជគប់ព្រះរាជហឫទ័យយ៉ាងណាគប់បីដោះស្រាយនៅប្រស្នានោះយ៉ាងនោះចុះព្រះរាមាភិយណាភាពវៃឆ្លាតបញ្ញាញាណរបស់ព្រះអង្គគឺអញ្ចឹងណាមុននឹងព្រះអង្គឆ្លើយគឺសួរអំពីសំណួរដែលព្រះរាជានឹងសួរអ្នកដតីរួចអស់ហើយហើយបន្ទាប់មកព្រះអង្គសួរចង់ដឹងអំពីទស្សនៈអំពីការយល់ឃើញរបស់ព្រះរាជានឹងតើយ៉ាងម៉េចណាបពិត្រមហារាជចុះព្រះអង្គសម្គាល់នៅហេតុនោះដោយម្ដេចក្នុងលោកនេះបើមហារាជមានបុរសជាទីបំរើអ្នកធ្វើរាជការជាអ្នកក្រោកឡើងមុននឹងដេកក្រោយជាអ្នកទទួលស្គាល់ក្នុងកិច្ចការឯណានីមួយជាអ្នកប្រព្រឹត្តធ្វើនៅអំពើជាទីគាប់ចិត្តជាទីជាអ្នកពោលនៅពាក្យជាទីស្រឡាញ់ជាអ្នកបង្ហាញមុខម្ចាស់ជាអ្នកបង្ហាញមុខម្ចាស់បុរសនោះមានសេចក្តីត្រិះរិះយ៉ាងនេះណាមើលនៅក្នុងលេខយោងបញ្ជាក់គឺលោកអ្នកប្រាជ្ញលោកប្រែថាអ្នកធ្វើរាជការជាអ្នកក្រោកឡើងមុននិងដេកក្រោយណាក្រោកឡើងមុននៅក្នុងព្រះអធិកថាហ្នឹងលោកពន្យល់ថាបុរសជាខ្ញុំបំរើបានឃើញម្ចាស់មកអំពីចម្ងាយរមែងក្រោកឡើងមុនដើម្បីទទួលដំណើរហើយក្រាលអាសនៈទាំងធ្វើនៅកិច្ចដែលគូធ្វើមានទឹកសម្រាប់លាងជើងជាដើមណារួចទៅដេកក្រោយនឹងកន្លែងហ្នឹងគឺញាតិញោមអាចយល់ហើយថាជាអ្នកក្រោកឡើងមុនគឺអ្នកបំរើតាមច្បាប់ស្រីនៅស្រុកខ្មែរយើងដែលចាស់ចាស់លោកសរសេរជាក្បួនច្បាប់សម្រាប់ឲ្យស្ត្រីដែលជាភរិយារបស់ស្វាមីនឹងតួនាទីរបស់ស្ត្រីជាភរិយាគឺដេកក្រោយប្តីក្រោកមុនប្តីណានៅក្នុងសេចក្តីនេះគឺលោកលើកឡើងពីអ្នកបំរើបើអ្នកធ្វើរាជការអ្នកបំរើព្រះរាជាកំររក្រោកណាស់ណាព្រោះលោកគិតត្រិះរិះពិចារណាទៅមានម៉ោងលោកច្រើនណាផ្ទុំនឹងលងផ្ទុំនឹងវាខុសពីយើងធម្មតាដល់អ្នកបំរើគឺត្រូវតែក្រោកមុនហើយដេកក្រោយណានឹងស្ដីនេះលោកព្រះអត្ថកថាលោកបញ្ជាក់ថាក្រោកឡើងមុននឹងគឺអ្នកបំរើពេលកណាឃើញម្ចាស់មកគឺក្រោកទទួលណាទៅទទួលមានសម្ភារៈមានកបោបមានវលីមានខោអាវដែលម្ចាស់កាន់អីយ៉ាងហ្នឹងទៅទទួលណាហើយរៀបចំបាយទឹកនំចំណីណាលាងជើងលាងដៃដល់ចៅវាយនាយហ្នឹងដល់ព្រះរាជាហ្នឹងដើម្បីជាគារវៈនៃការទទួលនេះជាភារកិច្ចរបស់អ្នកបម្រើអ្នកធ្វើការឲ្យគេណាអញ្ចឹងគឺនៅក្រុមហ៊ុន
អីផ្សេងផ្សេងដែលញាតិញោមទៅធ្វើការហ្នឹងក៏ដូចគ្នាដែរព្រោះគឺត្រូវតែទៅមុនណាទៅមុនហើយចេញក្រោយហ្នឹងហើយព្រោះនឹងលោកបញ្យលអញ្ចឹងណាព្រោះគឺក្រោកឡើងមុនគឺសំដៅទៅលើអ្នកធ្វើការឲ្យព្រះរាជាក្តីអ្នកបម្រើធ្វើការឲ្យម្ចាស់ខ្លួនក្តីគឺត្រូវតែក្រោកមុនដេកក្រោយណាឲ្យម្ចាស់នឹងហូបមុនបានយើងនឹងបរិភោគក្រោយប៉ុន្តែអាស្រ័យទៅលើទឹកចិត្តអធិស្ឋានរបស់ម្ចាស់ឬក៏ចៅហ្វាយរបស់គេហដ្ឋានឬទីកន្លែងនោះនោះនឹងមានការបញ្ញត្តិយ៉ាងម៉េចថាហូបបាយរួមគ្នាស្អីធ្វើអីរួមគ្នាធ្វើអីរួមគ្នាអានឹងជាអធិស្ឋានប៉ុន្តែនៅក្នុងលក្ខណៈនេះគឺលោកបញ្ជាក់អញ្ចឹងតាមនៅស្រុកឥណ្ឌាគឺមានវប្បធម៌មានប្រពៃណីគេហ្នឹងគឺរៀងតាំងតែងតាក់តងរឿងស្វាមីភរិយាអីយ៉ាងណានោះបើបន្តទៀតតើបរោះនោះមានសេចក្តីត្រិះរិះយ៉ាងនេះថាអើណូហេតុអស្ចារ្យពេកណាស់អើណូហេតុចម្លែកពេកណាស់នេះជាគតិរបស់បុណ្យនេះជាវិបាករបស់បុណ្យព្រោះថាព្រះបាទអជាតសតោវេតេហិបុត្រជាធំក្នុងដែនមគ្គធៈនេះក៏ជាមនុស្សអាអាត្មាអញសោតក៏ជាមនុស្សដែរប៉ុន្តែព្រះបាទអជាតសតោវេតេហិបុត្រជាធំក្នុងដែនមគ្គធៈនេះទ្រង់ឆ្អែតស្កប់ស្កល់ដោយកាមគុណទាំង5មានគេបំរើហាក់ដូចជាទេវតាអាអាត្មាអញជាខ្ញុំបំរើអ្នកធ្វើរាជការជាអ្នកក្រោកឡើងមុនដេកក្រោយជាអ្នកទទួលស្ដាប់ក្នុងកិច្ចការនីមួយៗជាអ្នកប្រព្រឹត្តនៅអំពើជាទីគាប់ចិត្តជាអ្នកពោលនៅពាក្យជាទីស្រឡាញ់ជាអ្នកបង្ហាញមុខម្ចាស់អាត្មាអញគួរធ្វើបុណ្យដោយជាបុណ្យព្រះរាជានោះបើដូច្នេះមានតែអាត្មាអញកោសក់និងពុកមាត់ពុកចង្ការចេញហើយស្លៀកដណ្ដប់សម្ពត់កាសាយៈណាកាសាយៈទាំងឡាយចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះសម័យខាងក្រោយមកបរោះនោះក៏កោសក់និងពុកមាត់ពុកចង្ការចេញហើយស្លៀកដណ្ដប់សម្ពត់កាសាយៈទាំងឡាយចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះលោកបរោះនោះបានបោះយ៉ាងនេះហើយក៏សង្រួមកាយសង្រួមវាចាសង្រួមចិត្តគ្រប់ឥរិយាបថសន្តោសដោយគ្រឿងបរិភោគនិងគ្រឿងស្លៀកដណ្ដប់ដ៏ឧត្តមត្រេកអរចំពោះទីស្ងាត់មានបរោះមួយពួកទៀតក្រាបទូលមហារាជយ៉ាងនេះថាពួកព្រះរាជាពួកព្រះរាជពួកព្រះរាជជាតេជះតម្កល់លើត្បូងណានឹងភាសាអរិះឬធម្មតានិយាយទៅកាន់ព្រះរាជាព្រោះប្រើពាក្យរាជស័ព្ទណាសូមព្រះរាជាតេជះតម្កល់លើត្បូងបបិទ្ធព្រះសមត្ថទេពសូមព្រះអង្គជ្រាបបរោះដែលជាខ្ញុំបំរើអ្នកធ្វើរាជការរាជការរបស់ព្រះអង្គជាអ្នកក្រោកឡើងមុនដេកក្រោយជាអ្នកទទួលស្ដាប់ពាក្យក្នុងកិច្ចការនីមួយៗជាអ្នកប្រព្រឹត្តធ្វើនៅអំពើជាទីគាប់ចិត្ត
ជាអ្នកពោលនៅពាក្យជាទីស្រឡាញ់ជាអ្នកបង្ហាញមុខម្ចាស់បបិទ្ធព្រះសមតិទេពបរោះនោះកោសៈនិងពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពត្តិកាសាយៈទាំងឡាយចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះលុះបរោះនោះបានបួសយ៉ាងនេះហើយក៏សង្រួមកាយសង្រួមវាចាសង្រួមចិត្តគ្រប់ឥរិយាបថសន្តោសដោយគ្រឿងបរិភោគនិងគ្រឿងស្លៀកពាក់ដ៏ឧត្តមត្រេកអរចំពោះទីស្ងាត់លុះមហារាជចុះមហារាជណាចុះមហារាជពោលយ៉ាងនេះថាអើបរិះនោះត្រូវចូលមកនៅក្នុងសំណាក់អញវិញត្រូវមកធ្វើជាខ្ញុំបំរើអញអ្នកធ្វើរាជការជាអ្នកក្រោកមុនដេកក្រោយជាអ្នកទទួលស្ដាប់ពាក្យក្នុងកិច្ចការនេះមួយជាអ្នកប្រព្រឹត្តធ្វើនៅអំពើជាទីគាប់ចិត្តជាអ្នកពោលនៅពាក្យជាទីស្រឡាញ់ជាអ្នកបង្ហាញមុខម្ចាស់ដូច្នេះដែរឬព្រះរាជាក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនោះមិនមែនដូច្នោះទេតាមពិតយើងខ្ញុំទាំងឡាយគួរតែថ្វាយបង្គំបុគ្គលនោះឯងនោះផងគួរតែក្រោកទទួលបុគ្គលនោះផងគួរតែនិមន្តដោយអាសនៈផងគួរតែនិមន្តបុគ្គលនោះដោយចៃវរបណ្ឌបាទសេនាសនៈនិងគ្រឿងបរិក្ខាគឺថ្នាំជាបច្ច័យដល់អ្នកមានជំងឺផងគួរតែចាត់ចែងនៅការរក្សាការពារគ្រប់គ្រងដែលប្រកបដោយធម៌ដល់បុគ្គលនោះផងព្រះអង្គទ្រង់ត្រាស់ថាបបិទ្ធមហារាជចុះមហារាជសម្គាល់ហេតុនោះដោយម្តេចកាលបើហេតុយ៉ាងនោះមានហើយផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងឈ្មោះថាមានដែរឬមិនមានទេព្រះរាជាក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលបើហេតុយ៉ាងនេះមានហើយផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងឈ្មោះថាមានដោយពិតព្រះអង្គទ្រង់ត្រាស់ថាបបិទ្ធមហារាជនេះឯងជាផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នជាបឋមដែលតថាគតអាចបញ្ញត្តិផលដែលតថាគតអាចបញ្ញត្តិដល់មហារាជបានណែឃើញទេព្រះមេភៈគឺដោះស្រាយណាប្រតិកគ្នាគឺថាដេញដោលឆ្លើយផ្ដោះផ្ដងទៅវិញទៅមកបងនឹងគេហៅថាកំពូលអ្នកប្រាជ្ញសពញ្ញត្តិញ្ញាណអញ្ចឹងបងវងដង្កៀបលេខ101ទំព័រ51ព្រះរាជាទូលសួរទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនចុះព្រះអង្គអាចបញ្ញត្តិនៅផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នដតីទៀតយ៉ាងដូច្នោះបានដែរឬព្រះអង្គទ្រង់ត្រាស់ថាបបិទ្ធមហារាជតថាគតអាចបញ្ញត្តិបានបបិទ្ធមហារាជបើដូច្នេះតថាគតសូមសួរមហារាជចំពោះប្រស្នានោះវិញមហារាជគប់ព្រះរាជហឫទ័យយ៉ាងណាក៏បីដោះស្រាយនៅប្រស្នាយ៉ាងនោះចុះបបិទ្ធមហារាជចុះព្រះអង្គសម្គាល់នៅហេតុនោះដោយម្តេចក្នុងលោកនេះបើព្រះអង្គមានបុរសជាអ្នកភ្ជួររាស់ជាកហបតី
ជាអ្នកធ្វើគ្រឿងពលីកាជាអ្នកធ្វើគំនោស្រូវឲ្យចម្រើនបរោះនោះក៏មានសេចក្តីត្រេះរិះយ៉ាងនេះថាអើណូហេតុអស្ចារ្យពេកណាស់អើណូហេតុចម្លែកពេកណាស់នេះជាគតិរបស់បុណ្យនេះជាវិបាករបស់បុណ្យព្រោះថាព្រះបាទអជាតសតុវេទេហិបុត្រជាធំក្នុងដែនមគ្គធៈនេះក៏ជាមនុស្សអាត្មាអញសោតក៏ជាមនុស្សប៉ុន្តែព្រះបាទអជាតសតុវេទេហិបុត្រជាធំក្នុងដែនមគ្គធៈនេះទ្រង់ឆ្អែតស្កប់ស្កល់ដោយកាមគុណទាំង5មានគេបំរើហាក់ដូចជាទេវតាឯអាត្មាអញជាអ្នកភ្ជួររាស់ជាកហបតីជាអ្នកធ្វើគ្រឿងពលីកាជាអ្នកធ្វើគំនោស្រូវឲ្យចម្រើនដល់ព្រះរាជានោះទៅវិញអាត្មាអញគួរតែធ្វើបុណ្យឲ្យបានដូចជាបុណ្យព្រះរាជានោះបើដូច្នោះមានតែអាត្មាអញកោសក់និងពុកមាត់ពុកចង្កាស្លៀកដណ្ដប់សម្ពត់កាសាយៈទាំងឡាយចេញចាកផ្ទះហើយចូលទៅកាន់ភ្នោះចុះសម័យខាងក្រោយមកបរោះនោះក៏លះបង់នៅកំណោនៃភោគៈតិចក្តីលះបង់នៅកំណោនៃភោគៈច្រើនក្តីលះបង់ញាតិវង្សតិចក្តីលះបង់ញាតិវង្សច្រើនក្តីចោលចេញណាចោលចេញនេះលោកប្រែអញ្ចឹងចោលចេញហើយក៏កោសៈនឹងពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពត់កាសាយៈទាំងឡាយចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះលុះបរោះនោះបានបួសយ៉ាងនេះហើយក៏សង្រួមក៏សង្រួមកាយសង្រួមវាចាសង្រួមចិត្តគ្រប់ឥរិយាបថសន្តោសដោយគ្រឿងបរិភោគនិងគ្រឿងស្លៀកដណ្ដប់ដល់ឧត្តមត្រេកអរចំពោះទីស្ងាត់មានបរោះមួយពួកទៀតក្រាបទូលមហារាជយ៉ាងនេះថាសូមព្រះរាជសូមព្រះរាជាដៃជះតម្កល់លើត្បូងបបិទ្ធព្រះសម្បត្តិទេពសូមព្រះអង្គទ្រង់ជ្រាបបរោះណាដែលជាអ្នកភ្ជួររាស់ជាកហបតីជាអ្នកធ្វើនៅគ្រឿងពលីកាជាអ្នកធ្វើគំនោស្រូវឲ្យចម្រើនដល់ព្រះអង្គបបិទ្ធព្រះសម្បត្តិទេពបរោះនោះកោសៈនិងពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពត់កាសាយៈទាំងឡាយចេញចាកផ្ទះហើយចូលទៅកាន់ភ្នោះលោះបរោះនោះបានបួសយ៉ាងនេះហើយក៏សង្រួមកាយសង្រួមវាចាសង្រួមចិត្តគ្រប់ឥរិយាបថសន្តោសដោយគ្រឿងបរិភោគនិងគ្រឿងស្លៀកដណ្ដប់ដល់ឧត្តមត្រេកអរចំពោះទីស្ងាត់ចុះមហារាជគូពោលយ៉ាងនេះថាអើបរោះនោះត្រូវចូលមកវិញត្រូវធ្វើជាអ្នកភ្ជួររាស់ស្រែជាកហបតីជាអ្នកធ្វើនៅគ្រឿងពលីកាជាអ្នកធ្វើកំណោនៅស្រូវឲ្យចម្រើនដល់អញវិញដូច្នេះដែរឬព្រះរាជាក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនោះមិនមែនដូច្នោះទេតាមពិតយើងខ្ញុំទាំងឡាយគួរតែថ្វាយបង្គំបុរសនោះផងគួរតែក្រោកទទួលបុរសនោះផងគួរតែនិមន្តដោយអាសនៈផងគូតែនិមន្តបរោះនោះដោយជ័យវរៈបណ្ឌបាទសេនាសនៈនិងគ្រឿងបរិខាគឺថ្នាំជាបច្ច័យដល់អ្នកជំងឺផងគូតែចាត់ចែងការពារគ្រប់គ្រងដល់ប្រកបដោយធម៌ដល់បរោះនោះផង
ព្រះអង្គទ្រង់ត្រាស់ថាបពិត្រមហារាជព្រះអង្គសម្គាល់នៅហេតុនោះដូចម្តេចកាលបើហេតុយ៉ាងនេះមានហើយផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងឈ្មោះថាមានដែរឬមិនមានទេព្រះរាជាក្រាបបង្គំទូលថាបពិត្រព្រះអង្គដ៏ចម្រើនកាលបើហេតុយ៉ាងនេះមានហើយផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងឈ្មោះថាមានដោយពិតព្រះអង្គទ្រង់ត្រាស់ថាបពិត្រមហារាជនេះឯងជាផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នជាគម្រប់ពីរដែលតថាគតអាចបញ្ញត្តិដល់មហារាជបានណានៅព្រះអង្គបញ្ញត្តិពីរណានឹងគឺព្រះអង្គសួរឲ្យព្រះរាជាលើករឿងរ៉ាវប្រៀបធៀបឲ្យព្រះរាជាស្ដាប់ហើយព្រះរាជានឹងឆ្លើយខ្លួនព្រះអង្គព្រះអង្គបញ្ញត្តិតែម្ដងណាណាគឺទៅជាជាធម៌ជាវិន័យភ្លាមព្រោះវងដង្កៀប102ណាទំព័រ154ព្រះរាជាទូលសួរថាបពិត្រព្រះអង្គដ៏ចម្រើនចុះព្រះអង្គអាចនឹងបញ្ញត្តិនៅផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នដតីទៀតដែលរុងរឿងដោយវិសេសផងដែលថ្លៃថ្លាដោយវិសេសផងជាងផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងទាំងអបាលនេះបានដែរឬទេព្រះរាជាសួរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាបពិត្រមហារាជតថាគតអាចបញ្ញត្តិបានបពិត្រមហារាជបើដូច្នោះសូមមហារាជទ្រង់ព្រះសន្តាប់ធ្វើទុកក្នុងព្រះតីឲ្យប្រពៃចុះតថាគតនឹងពោលឯព្រះបាទអជាតសតុវេតេហៃបុត្រជាធំក្នុងដែនមគធៈក៏ទទួលព្រះពុទ្ធដីកានៃព្រះមានព្រះភិយដោយពាក្យថាព្រះករុណាព្រះអង្គតើព្រះមានព្រះភិយទ្រង់មានព្រះពុទ្ធដីកាដូច្នេះថាបពិត្រមហារាជព្រះតថាគតកើតឡើងក្នុងលោកនេះជាបុគ្គលឆ្ងាយចាកសេចក្តីសៅមងគ្រប់យ៉ាងត្រាស់ដឹងនៅញ្ញធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គបរិបូរដោយវិជ្ជានិងចរណៈគឺសេចក្តីចេះដឹងនិងក្រិតដែលបុគ្គលកបីប្រព្រឹត្តមានដំណើរល្អជ្រាបច្បាស់នៅត្រៃលោកប្រសើរដោយសីលាទីគុណរកបុគ្គលណាមួយស្មើគ្មានជាអ្នកទូនមាននៅបរោះដែលគួរទូនមានបានជាគ្រូនៃទេវតានិងមនុស្សទាំងឡាយត្រាស់ដឹងនៅអរិយសច្ចធម៌លែងវិលត្រឡប់មកកាន់ភពថ្មីទៀតព្រះតថាគតនោះបានត្រាស់ដឹងបានធ្វើឲ្យជាក់ច្បាស់ដោយព្រះអង្គឯងហើយញាំងលោកនេះព្រមទាំងទេវលោកមារលោកព្រហ្មលោកពពួកសត្វព្រមទាំងសមណព្រាហ្មណ៍ទាំងមនុស្សជាសមតិទេពនិងមនុស្សដ៏សេះឲ្យត្រាស់ដឹងផងព្រះអង្គទ្រង់សម្ដែងធัวមានលំអបាត់ដើមលំអបាត់កណ្ដាលនិងលំអបាត់ចុងជាធัวបរិបូរដោយអត្តនិងផ្ចេញជាអ្នកទ្រង់ប្រកាសនៅព្រហ្មចរិយធัวដ៏បរិសុទ្ធបរិបូរគ្រប់គ្រាន់ទាំងអស់បុគ្គលជាកហបតីក្តីជាបុត្រនៃកហបតីក្តីបុគ្គល
ដែលមកកើតខាងក្រោយក្នុងត្រកូលឯណានៅមួយក្តីរមែងស្ដាប់នៅធัวនោះលុះបកលនោះបានស្ដាប់នៅធัวនោះហើយរមែងបានចំណេះដឹងបានចំពោះនៅជំនឿក្នុងព្រះតថាគតលុះបកលនោះប្រកបដោយកិរិយាបានចំពោះនៅជំនឿដូច្នោះហើយរមែងពិចារណាថាការនៅគ្រប់គ្រងផ្ទះចង្អៀតពេកណាស់ជាផ្លូវនៃធូលីគឺរាគាតិកលេសមានតែបពជាទើបមានពេលទំនេរច្រើនព្រហ្មចរិយធម៌នេះបុគ្គលដែលនៅគ្រប់គ្រងផ្ទះមិនងាយនឹងប្រព្រឹត្តឲ្យបរិបូរគ្រប់គ្រាន់ឲ្យបរិសុទ្ធស្អាតដូចជាសង្ឃដែលគេខាត់ហើយទេបើដូច្នោះមានតែអាត្មាអញកោសក់និងពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពត់កាសាយៈចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះណាចម្រើនពរនិងប្រកេនដែលថាដូចជាពាក្យថាព្រហ្មចរិយធម៌កាលណាយើងអានមកជាខ្មែរយើងអានថាព្រហ្មចរិយធម៌បើអានជាបាលីគឺព្រហ្មចរិយៈណាបើអានបាលីគឺព្រហ្មចរិយៈអានបែបបាលីខ្មែរគឺព្រហ្មចរិយៈលោកបកលនោះបានបួសយ៉ាងនេះហើយក៏សង្រួមតាមបាតិមោកសង្វរៈគ្រប់អិរិយាបថបរិបូរដោយអាចារ្យនិងគោចរៈណាជាអ្នកឃើញភ័យក្នុងទោសទាំងឡាយត្រឹមតែបន្តិចបន្តួចសមាទានសិក្សាក្នុងសិក្ខាបទទាំងឡាយប្រកបដោយកាយកម្មនិងវចីកម្មជាកុសលមានអាជីវៈដ៏បរិសុទ្ធជាអ្នកបរិបូរដោយសិលរក្សាទ្វាក្នុងឥន្ទ្រីទាំងឡាយប្រកបដោយសតិនិងសម្បជញ្ញៈជាអ្នកសន្តោសណាសម្បជញ្ញៈសម្បជញ្ញៈសម្បជញ្ញៈអត់មានសម្បញ្ញៈទេគឺសម្បជញ្ញៈតើយើងអានបែបខ្មែរក៏នៅថាសម្បជញ្ញៈដែរពីព្រោះវាអត់ចូលអសរចូលអត់មានជើងចូលទីទេអញ្ចឹងគឺសម្បជញ្ញៈចូលញោញោជើងញោណាយុគលៈបន្ទុគឺអានាសម្បជញ្ញៈអត់មានសម្បញ្ញៈនៅខ្មែរអញ្ចឹងដល់ពេលភាគច្រើនអានអត់បានគិតទៅក៏អានថាសម្បញ្ញៈបើដល់ពេលយើងអានសម្បញ្ញៈបើសរសេរតាមអានអ្នកសរសេរអាចសរសេរខុសពីព្រោះសរសេរទៅអាចចូលជើងចូលអញ្ចឹងសមោជើងបហើយចូលជើងចូលញោជើងញោអញ្ចឹងទៅបើសិនយើងអានសម្បញ្ញៈណាពេលយើងអានឲ្យត្រូវទៅតាមពាក្យគឺសម្បជញ្ញៈណាសម្បជញ្ញៈអឺសម្បជញ្ញៈណាជាអ្នកសន្តោសវងដង្កៀបលេខ103បបិទ្ធមហារាជភិក្ខុជាអ្នកបរិបូរដោយសិលនោះដូចមដេចខ្លះបបិទ្ធមហារាជភិក្ខុក្នុងសាសនានេះលះបង់បាណាតិបាតជាអ្នកវេស្រឡះចាក់បាណាតិបាតមានដំបងដាក់ចុះហើយមានគ្រឿងសត្រាដាក់ចុះហើយមានសេចក្តីខ្មាស់បាបបរិបូរដោយសេចក្តីអាណិតជាអ្នកអនុគ្រោះដោយប្រយោជន៍ដល់សត្វមានជីវិតទាំងពួងនេះជាសិលរបស់ភិក្ខុនេះជាសិលរបស់ភិក្ខុនោះ
ភិក្ខុលះបង់អត្តនេទានជាអ្នកវាស្រឡះចាកអត្តនេទានកាន់យកតែវត្ថុដែលគេឲ្យចង់បានតែវត្ថុដែលគេឲ្យមានខ្លួនដ៏ស្អាតមិនមែនជាមនុស្សល្មួចណាមិនមែនជាមនុស្សល្មួចណាល្មួចគឺលួចណាមិនមែនជាអ្នកលួចទេគឺតើឡាគេឲ្យបានលោកទទួលលោកយកណាជាមនុស្សល្មួចនេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់អព្រមច្ចរិយៈណានេះយើងអានបែបបាលីណាភិក្ខុលះបង់អព្រមច្ចរិយៈជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរជាអ្នកប្រព្រឹត្តឆ្ងាយជាអ្នកវាចាមេធនធម្មដែលជាធម៌របស់អ្នកស្រុកណាអ្នកបួសនឹងអត់មានប្រព្រឹត្តមេធនធម្មទេណាវាចាជាធម៌នឹងជាធម៌របស់អ្នកស្រុកឯអ្នកបួសអត់មានទេនេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់មុសាវាទជាអ្នកវាស្រឡះចាកមុសាវាទពោលតែពាក្យពិតតនៅពាក្យពិតដោយពាក្យពិតជាអ្នកមានសម្ដីនឹងមានពាក្យដែលគេក្បីជឿមិនបានពោលបំភ្លាត់សត្វលោកណាពាក្យនឹងញាតិញោមស្គាល់ពាក្យសម្ដីនឹងសម្ដីនឹងនឹងគឺពាក្យសម្ដីអត់ប្រែប្រួលគឺពាក្យពិតហ្នឹងហើយសម្ដីនឹងលោកថាអីហ្នឹងហើយអត់មានថាអញ្ចឹងហើយទៅកែប្រែអីទេហ្នឹងគឺពាក្យពិតនេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់បេសនាវាចាជាអ្នកវាស្រឡះចាកបេសនាវាចាឬអំពើទីនេះមិនបានយកទៅប្រាប់ក្នុងទីឯណោះដើម្បីបំបែកនៅជន់ទាំងឡាយនេះឬលឺក្នុងទីឯណោះមិនបានយកមកប្រាប់ដល់ជន់ទាំងឡាយនេះដើម្បីបំបែកនៅជន់ទាំងឡាយឯណោះជាអ្នកផ្សះផ្សានៅជន់ទាំងឡាយដែលបែកគ្នាហើយឬឲ្យកំឡុងថែមដល់ពួកជន់ដែលជានឹងគ្នាហើយមានសេចក្តីព្រមព្រៀងគ្នាជាទីត្រេកអរត្រេកអរតែក្នុងសេចក្តីព្រមព្រៀងគ្នារីករាយតែក្នុងសេចក្តីព្រមព្រៀងគ្នាជាអ្នកនិយាយតែវាចាដែលជាគ្រឿងធ្វើនៅសេចក្តីព្រមព្រៀងគ្នានេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់ផរុសវាចាណាមិញមិញហ្នឹងគឺបេសនាវាចាវាចាញុះញង់យើងនិយាយត្រូវវាចាញុះញង់ហ្នឹងគឺថាស្ដាប់រឿងពីខាងណេះមកប្រាប់អ្នកខាងទៀតដើម្បីឲ្យដឹងថាអ្នកនោះនិយាយរឿងខ្លួនធ្វើឲ្យអ្នកខាងណេះហ្នឹងស្ដាប់ឮដែរទៅវាមានការបែកបាក់ឆ្លោះទាស់ទែងគ្នាមើលមុខអត់ត្រូវអញ្ចឹងអ្នកបួសលោកអត់និយាយអញ្ចឹងទេណាលោកមិនស្ដាប់ពីខាងណេះទៅប្រាប់ខាងណោះមិនស្ដាប់ពីខាងណោះមកប្រាប់ខាងនេះទេអានឹងគេហៅថាលោកវាចានៅបេសនាវាទបេសនាវាចាវាចាដែលនាំឲ្យគេបែកបាក់គ្នាឬយើងនិយាយភាសាខ្មែរយើងគឺភាសាសម្ដីញុះញង់ណាសម្ដីញុះញង់សម្ដីបែកបាក់អញ្ចឹងអ្នកបួសអត់មានពាក្យនឹងទេគឺលោកវាចាលោកចូលចិត្តតែពាក្យសម្ដីដែលនាំឲ្យមានការសាមគ្គីប្រងព្រៀងគ្នាស្រឡាញ់គ្នារាប់អានគ្នានឹងគ្នាណាបង្រួបបង្រួមគ្នាផ្សះផ្សាគ្នាតែប៉ុណ្្នឹងណាបន្តទៀតវិខលះបង់ផរុសវាចាជាអ្នកវាស្រឡះចាកផរុសវាចាក៏
ក៏វាចាណាដែលមិនមានទោសនាំមកនៅសេចក្តីសុខដល់ត្រចៀកអ្នកដទៃជាអ្នកគួរឲ្យកើតសេចក្តីស្រឡាញ់ជាអ្នកជាពាក្យគួរតម្កល់ក្នុងហឫទ័យជាសម្ដីរបស់អ្នកក្រុងជាពាក្យជាទីត្រេកអរនៃជនច្រើនគ្នាជាទីគាប់ចិត្តនៃជនច្រើនគ្នាតែងពោលនៅវាចាមានសភាពដូចនេះស្គាល់ពាក្យអ្នកទីក្រុងនេះសម្ដីអ្នកទីក្រុងគឺសម្ដីគេពីរោះណារាប់រកដល់គ្នានឹងគ្នាអានឹងលោកប្រៀបធៀបណាបងណាជួបគ្នានិយាយល្អអើអ្នកអើយណាជម្រាបសួរចាលើកដៃថ្វាយព្រះហើយអញ្ចឹងណាហ្នឹងហើយនិយាយពាក្យធ្វើឲ្យស្ដាប់ទៅវាស្រួលទៅជីណាស្រួលទៅជីគឺថាមិនទៅមិនទាល់ណាមិននិយាយសម្ដីខ្លាំងខ្លាំងពេកមិននិយាយពាក្យដែលអាក្រក់ដល់គ្នានឹងគ្នាទេនេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់សម្ផបលាបៈជាអ្នកវាស្រឡះចាកសម្ផបលាបៈជាអ្នកពោលនៅពាក្យក្នុងកាលគូពោលនៅពាក្យពិតពោលនៅអត្តពោលនៅធរពោលនៅវិន័យពោលនៅពាក្យគួរតម្កល់ទុកក្នុងហឫទ័យជាពាក្យប្រកបដោយគ្រឿងអាងជាពាក្យមានកំណត់ជាពាក្យប្រកបដោយប្រយោជន៍តាមកាលដ៏គួរនេះជាសិលរបស់ភិក្ខុនោះភិក្ខុវាស្រឡះចាកការធ្វើពេជ្ជកម្មនិងភូតកម្មឲ្យវិនាសជាអ្នកបរិភោគភ័ត់តែមួយពេលវាបរិភោគក្នុងរាត្រីវាបរិភោគក្នុងកាលខុសណាសេចក្តីបញ្យលពាក្យមួយណាដែលលោកផ្ទៀងផ្ទាត់នៅក្នុងព្រះអត្ថកថាដូចជាភិក្ខុវាស្រឡះចាកការធ្វើពេជ្ជកម្មនិងភូតកម្មឲ្យវិនាសណាពាក្យថាភូតកម្មនឹងគឺវត្ថុដែលមានពូជដុះឡើងបានតែមិនដុះជាប់នឹងដីមានគ្រាប់ឈើជាដើមណាគ្រាប់ឈើគ្រាប់អីខ្លះហៅថាពេជ្ជកម្មណាឈើស្មៅជាដើមដែលដុះជាប់នឹងផែនដីហៅថាភូតកម្មណាគ្រាប់ឈើដែលដុះពីគ្រាប់ហ្នឹងគេហៅថាពេជ្ជកម្មដល់ពេលភូតកម្មមានស្មៅមានអីដែលដុះជាប់នឹងដីញាតិញោមស្គាល់ហើយបាទអញ្ចឹងញាតិញោមស្ដាប់អញ្ចឹងអ្នកបួសគឺកាប់ដើមឈើកាប់អីហ្នឹងក៏មិនគួរដែរណាអញ្ចឹងបើសិនញាតិញោមយល់អធិស្ឋានរបៀបនឹងក៏ជាភារៈជាទូនាទីរបស់ឧបាសកបាសិកាអាចារ្យគណៈកម្មការជួយជាជំនួយការវត្តដែលត្រូវធ្វើព្រោះកាត់ស្មៅត្រុសត្រាយដើមឈើអីជាដើមហ្នឹងណាព្រោះណាហ្នឹងបើយើងយល់សេចក្តីកន្លែងហ្នឹងព្រោះជាអ្នកបរិភោគភ័ត់តែមួយពេលវាបរិភោគក្នុងរាត្រីវាបរិភោគក្នុងកាលខុសណានៅស្រុកអាមេរិកនេះខ្ញុំកណាត់មកទៀតទៅសាលាគ្រូសួរដែរគ្រូក៏កូនសិស្សអីគេជប់លៀងអីពេលរសៀលទៅគេហៅណាឯងហូបមួយណាបរិភោគភ្លក់មើលទៅទៅយើងប្រាប់ថាខ្ញុំអ្នកបួស
អាហារពេលថ្ងៃរបស់ខ្ញុំគឺកំណត់ត្រឹមតែម៉ោង12ណាចាប់ពីម៉ោង6ថ្ងៃរះឡើងរហូតដល់ម៉ោង12ចប់ហើយខ្ញុំមិនអាចបរិភោគអាហារមានផ្លែឈើមានបាយមាននំចំណីអីបានទីទេនេះជាវិន័យជាច្បាប់ក្នុងសាសនារបស់ខ្ញុំណាខ្ញុំអាចបរិភោគអាហារបរិភោគនៅភេសជ្ជៈណាបានណាប៉ុន្តែភេសជ្ជៈទាំងអស់នោះគឺអត់មានជាតិអាកុលជាតិអីទេជាតិសូរាជាតិគ្រឿងញៀនអីទេយើងអាចបរិភោគបានប្រាប់គេអញ្ចឹងទៅគេយល់ឥឡូវគេដឹងគេដឹងពេលគេធ្វើអីយើងទៅក៏គេអត់ហៅយើងដែរគេដឹងអញ្ចឹងគេរកទឹកក្រូចទឹកអីហ្នឹងឲ្យយើងឆាន់អីអញ្ចឹងទៅណាអញ្ចឹងទៅនៅជាមួយគ្នាយូរយូរគេស្គាល់ពីវប្បធម៌ខាងសាសនារបស់យើងខ្លះខ្លះអញ្ចឹងវាចាការមើលនៅរបាំនិងស្ដាប់នៅចម្រៀងនិងភ្លេងប្រគំដែលជាសត្រូវដល់កុសលធម៌វាចាការត្រោតត្រង់និងការប្រដាប់ស្អិតស្អាងរាងកាយដោយផ្កាកំរងគ្រឿងក្រអូបនិងគ្រឿងលាបផ្សេងផ្សេងវាចាទីដេកទីអង្គុយដ៏ខ្ពស់និងទីដេកទីអង្គុយដ៏ប្រសើរវាចាការទទួលនៅមាសនិងប្រាក់វាចាការទទួលនៅធញ្ញជាតិនៅឆៅណាធញ្ញជាតិឆៅវាចាការទទួលនៅសាច់ឆៅវាចាការទទួលនៅស្រីនិងកុមារីលោកអ្នកបុះលោកមិនប៉ះពាល់ស្ត្រីនិងកុមារីណាមិនទទួលទេគេយកមកប្រគេនក៏មិនទទួលដែរបើញាតិញោមណាយកស្ត្រីឬកុមារីមកប្រគេនក៏លោកមិនទទួលទេវាចាការទទួលខ្ញុំស្រីនិងខ្ញុំប្រុសវាចាការទទួលនៅពពែនិងជីមវាចាការទទួលនៅមន់និងជ្រូកលោកមិនចាំមន់ចាំជ្រូកទេវាចាការទទួលនៅដំរីគោសេះឈ្មោលញីណាប៉ុន្តែញាតិញោមខ្លះហ្នឹងគឺជាពិសេសសត្វជ្រូកក្តីសត្វមន់ក្តីដែលវាកើតមកមានជើងដុះខុសប្រក្រតីចាត់ទុកថាសត្វនោះវាចង្រៃហើយយកមកដាក់នឹងវត្តណាប៉ុន្តែលោកមិនទទួលទេអាហ្នឹងគឺញាតិញោមខ្លះហ្នឹងគាត់លួចយកមកទម្លាក់ចោលទេហើយអញ្ចឹងទៅក៏ញោមនៅវត្តយាយយាយតាតានៅវត្តហ្នឹងឃើញអញ្ចឹងលោកឃើញអញ្ចឹងក៏បាយដែលលោកឆាន់សល់ក៏ដាក់ឲ្យបរិភោគឲ្យស៊ីទៅណារហូតដល់សត្វហ្នឹងអាយុគ្រប់វាត្រូវឈឺស្លាប់ទៅគេយកទៅកប់ទៅណាអានឹងគឺទស្សនៈនៃការយល់ឃើញរបស់មនុស្សមួយចំនួនហ្នឹងវាគិតថាសត្វមានជើងលើសណាឧទាហរណ៍ជ្រូកវាមានជើង4ដល់ពេលវាកាត់មកវាមានអាជើងដុះនៅចំកណ្ដាលពោះនឹងបន្ថែមទៀតជាសញ្ញាវាមិនវែងដូចជើងកំណើតគិតថាសត្វជ្រូកហ្នឹងសត្វចង្រៃនៅផ្ទះអម្បានេះຕົកទៅរលាយផ្ទះរលាយអីអស់ក៏អានឹងបើយើងគិតពីរឿងកម្មរឿងផលដូចមនុស្សយើងអញ្ចឹងណាមនុស្សយើងដែលមានបុណ្យមិនគ្រប់លក្ខណៈមិនគ្រប់បរិបូរមានបាបកម្មណានេះមួយវាឲ្យផលមកពេលកើតមកពេលខ្លះវាដាច់ដៃម្ខាងអញ្ចឹងទៅណាមានតែជើង2ដៃម្ខាង
ណាអញ្ចឹងពេលខ្លះកាត់មកដាច់ដៃទាំងពីរណាពេលខ្លះកាត់មកដាច់ទាំងដៃដាច់ទាំងជើងប៉ុន្តែមានក្បាលមានខ្លួនអឺមានអវយវៈអីផ្សេងផ្សេងធម្មតាណាដូចគេដូចឯងប៉ុន្តែអត់ដៃអត់ជើងណាអាត្មាភាពធ្លាប់បានជួបផ្ទាល់ឃើញកុមារាម្នាក់ណាកូនង៉ែតណានៅខេត្តកំពង់ឆ្នាំងកាលយូរឆ្នាំហើយណាដែលធ្វើធម្មយាត្រាជាមួយអឺបកណ្ណាគ្រប់ព្រះអង្គព្រះសង្ឃជាច្រើនធម្មយាត្រាដាច់ព្រះមហាកុសលនឹងចូលទៅអឺអប់រំនៅសាលារៀនណាហើយក៏ញាតិញោមបងប្អូននឹងគាត់អញ្ជើញទៅទទួលណាមានចង្ហាន់បិណ្ឌបាតអីយកទៅហើយក្នុងនោះក៏បានឃើញអឺកូនទារកមួយដែលម្ដាយបីអឺ3ដាច់ទាំងដៃដាច់ទាំងជើងបានន័យថាអត់មានដៃអត់មានជើងណាមុខមាត់ស្អាតណាប្រដាប់ប្រដាអីមានទាំងអស់មនុស្សប្រុសក្មេងប្រុសហ្នឹងប៉ុន្តែអត់ដៃអត់ជើងអាហ្នឹងបើយើងគិតពីរឿងកម្មរបស់សត្វដែលអ្នកដែលសាងសន្សំមកវាផលិតវាតតែងសង្ខារនេះវាតតែងឲ្យវាមកទៅតាមអញ្ចឹងមិនដឹងមានបាបកម្មអីខ្លះបានជាកើតមកជាកំណើតមកវាអត់ដៃអត់ជើងអញ្ចឹងណាអញ្ចឹងអាហ្នឹងបើសិនជាយើងជាម៉ែឪគិតថាអូកូនហ្នឹងកើតមកចង្រៃអញ្ចឹងម៉ែឪខ្លះប្រហែលជាយកអីខ្ទប់មាត់ឬក៏ឲ្យឈប់ហ្នឹងកាច់កសម្លាប់បាត់ដែរប៉ុន្តែទឹកចិត្តម៉ែឪនៅស្រឡាញ់នេះបើយើងគិតដល់កូនដែលកើតពីផ្ទៃផ្ទាល់ខ្លួនមានដៃមានជើងយើងស្រឡាញ់ដូចនេះយើងគិតពីរឿងសត្វដែលមានអវយវៈលើសហួសប្រមាណពេលខ្លះកូនគោនៅផ្ទះខ្លះហ្នឹងកើតមកវាមានជើងមួយដុះបន្ថែមទៀតណាហើយកន្លែងខ្លះហ្នឹងយល់ទៅដោយជំនឿអីផ្សេងផ្សេងថាជាគោមានបន់ស្អីឯណាទៀតទៅជាជំនឿថាគោអីអីអញ្ចឹងទៅអឺអាហ្នឹងជាទិដ្ឋិការយល់ឃើញជំនឿរៀងរៀងខ្លួនបងប៉ុន្តែភាគច្រើនគឺឃើញអត់តែឃើញផ្លែកខុសប្រក្រតីគឺយកទៅដាក់វត្តហើយបងអាត្មានៅស្រុកខ្មែរធ្លាប់ឃើញច្រើនសំបីតមន់ស្អីអញ្ចឹងក៏ដូចគ្នាដែរឲ្យតែកើតមកវាដោះរាងជើងបន្ថែមអីមន់មានជើងពីរដល់ពេលដោះមកវាមានជើងដោះវែងមកអេមន់នឹងចង្រៃយកទៅដាក់វត្តអាអ្នកដែលមិនគិតថាចង្រៃនោះវាលោបចាប់យកទៅវាយស៊ីបាត់ទៅអញ្ចឹងទៅរឿងអីវាមិនជារឿងចម្រៃចង្រៃទេចង្រៃគឺអ្នកដែលគិតថាចង្រៃគិតថាវាមិនល្អអាហ្នឹងគឺគំនិតហ្នឹងទេអ្នកគិតហ្នឹងអញ្ចឹងបងអាតទៀតវាចាកការទទួលដំរីគោសេះឈ្មោលញីហ្នឹងហើយញាតិញោមមានគោសេះឈ្មោលញីអីកុំយកមកប្រគេនលោកលោកមិនទទួលទេញាតិញោមខ្លះយកមកទៅថាមកដាក់នឹងវត្តទៅដល់ពេលលោកថាអញ្ចឹងថាអញ្ចឹងអេលោកតវ៉ាស្ដីឲ្យថាឲ្យទៀតគេឲ្យអីយកនឹងទៅបើវាចាកការទទួលនៅស្រែនឹងចំការហ្នឹងហើយលោកមានធ្វើស្រែធ្វើចំការណាស្រែឲ្យនឹងចំការរបស់លោកគឺសិក្សាធម៌វិន័យឲ្យបដិបត្តិណានិមន្តត្រាច់ចរបណ្ឌបាតាមដំបូលផ្ទះរបស់បរិស័ទណា
បដិបត្តិនៅធម៌សំគាល់ដល់ធម៌អានឹងជាភារៈជាតួនាទីដែលអ្នកបួសលោកធ្វើវាចាកការប្រកបនៅទុតកម្មគឺនាំសម្បត្តិឬពាក្យបណ្ដាំរបស់ក្រហមនឹងទៅដោយគេប្រើអំពីផ្ទះមួយទៅផ្ទះមួយណាលោកមិនជាអ្នកនាំសម្បត្តិទេដូចជា post office ឬក៏ប្រៃសណីទេណាវាចាកការទិញនិងលក់វាចាកការបញ្ឆោតឬបន្លំដោយជញ្ជីងនិងបញ្ឆោតដោយភាជន៍កលៃមាសជាដើមនឹងបញ្ឆោតដោយរង្វាស់រង្វល់វាចាកការប្រកបនៅអំពើវិជ្ជាគឺបង្ខុសបំភ័ណ្ឌនិងបញ្ឆោតបោកប្រាស់និងបន្លំដោយរបស់ក្លែងរបស់ក្លែងរបស់ក្លែងនេះមិនមែនសរសេរអក្សរខទេគឺកជើងលោស្រៈអែនិងងរបស់ក្លែងណាខ្មែរយើងដល់ពេលអានរៀងលឿនគឺរបស់ក្លែងណាក្លែងហ្នឹងបើយើងធ្លាប់ឃើញពាក្យនេះទៅសរសេរអក្សរខនៅវាអត់ត្រូវទេកជើងលោស្រែងោក្លែងយើងអានរបស់ក្លែងណាដល់ពេលអានរៀងលឿនគឺរបស់ក្លែងណាមិនបើសិនជាសរសេរអក្សរខវាទៅជាក្លែងនៃគេបង្ហោះលើអាកាសហ្នឹងតនៅក្នុងសេចក្តីយោងគឺលេខយោងហ្នឹងគឺបង្ខុសបំភ័ណ្ឌពាក្យថាបង្ខុសបំភ័ណ្ឌនេះគឺនិយាយពីចៅក្រមបើចៅក្រមស៊ីសំណោកហើយកាត់ក្តីវេកធ្វើអ្នកចាញ់ឲ្យទៅជាអ្នកឈ្នះអ្នកឈ្នះឲ្យទៅជាអ្នកចាញ់នេះកន្លែងនេះគឺលោកបញ្យលបញ្ជាក់ថាវាចាកការប្រកបនៅអំពើវេកគឺបង្ខុសបំភ័ណ្ឌនិងបញ្ឆោតបោកប្រាស់បង្ខុសបំភ័ណ្ឌនេះគឺសំដៅទៅលើចៅក្រមតឡាការអ្នកកាត់សេចក្តីដោយស៊ីសំណោកណាដោយលុះនៅក្នុងអកតេធម៌4ណានិមួយណាឆន្ទាកតេណាលុះដោយការស្រឡាញ់អ្នកម្ខាងអីចឹងទៅមិនពេញចិត្តអ្នកម្ខាងទៀតក៏រៀបចំសំណុំរឿងរៀបចំផាសតាំងណាអារបស់ពិតឲ្យទៅជារបស់មិនពិតដើម្បីឲ្យអ្នកដែលខ្លួនស្រឡាញ់នឹងឈ្នះឬក៏អកតេទៅដោយកំហឹងខឹងក្រោតតោសាគតិខឹងអ្នកនោះធ្លាប់កាលពីខ្លួនមិនទាន់ចេះមិនទាន់ដឹងធ្វើជាចៅក្រមអ្នកនោះធ្លាប់មិនជួយខ្លួនយ៉ាងនេះយ៉ាងនោះអីចឹងទៅក៏មានគំនិតនៃការខឹងក្រោតណាចងគំនុំគុំគួនអីចឹងទៅក៏ដល់ពេលបានធ្វើតឡាការជួបបុគ្គលដែលខ្លួនមិនពេញចិត្តក៏នឹកឃើញរឿងចាស់ក៏រៀបចំសំណុំបែបបាត់រឿងរ៉ាវនឹងធ្វើឲ្យអ្នកនោះអន្តរាយទោះបីជាគេនឹងវាត្រូវក៏ត្រូវរកឧបាយរកកិច្ចកលនឹងធ្វើឲ្យគេនឹងចាញ់ណាអានឹងទី2អកតេទី3នឹងគឺមោហាកតេណាដោយវងវែងណាដោយវងវែងអឺដោយវងវែងល្ងងខ្លៅអានឹងក៏អញ្ចឹងដែរហើយទី4ហ្នឹងគឺដោយភយាកតិណាហើយនេះរឿងចៅក្រមតឡាការហ្នឹងកាត់សេចក្តីដោយភ័យអំពីអ្នកដែលខ្លួនទទួលក្តីជាមួយហ្នឹងគឺអ្នកនោះមានអំណាចមានបុណ្យស័ក្តិជាព្រះរាជាជានាយករដ្ឋមន្ត្រីជាប្រធានាធិបតីជាអង្គញាជាលោកជំទាវជាឯកឧត្តមអីចឹងទៅក
ខ្លួននឹងវាភ័យខ្លាចអស់បុណ្យស័កភ័យខ្លាចអស់តំណែងហើយអញ្ចឹងទៅក៏ធ្វើរឿងក្តីនឹងឲ្យអ្នកនោះឈ្នះទោះបីអ្នកនោះវាខុសមែនអញ្ចឹងធ្វើឲ្យអ្នកដែលគ្មានធនធានមានបុណ្យស័កនឹងគឺត្រូវចាញ់ហើយអ្នកមានអំណាចអ្នកមានលុយកាក់នឹងវាទៅជាឈ្នះអានឹងគឺនិយាយអំពីបងខុសបំភ័ណ្ឌនិងបញ្ឆោតបោកប្រាស់តែអានឹងគឺនិយាយអំពីរឿងចៅក្រមអានឹងនៅក្នុងព្រះអធិកថាលោកបញ្ញុលពាក្យថាបងខុសបំភ័ណ្ឌនឹងគឺសំដៅទៅលើចៅក្រមអ្នកដែលស៊ីសំណោកសោកប៉ាន់នៅស្រុកខ្មែរគេហៅថាលុយក្រមតុកណាគេអត់ពុករលួយដោយបង្ខិតបង្ខំទេប៉ុន្តែលុយនឹងគឺគេដាក់នឹងស្រោមសម្បត្តិអីគេហុចឯកសារទៅគេដាក់កញ្ចប់ពីក្រោមហ្នឹងហើយអ្នកទទួលហ្នឹងគេទទួលទាំងកដាស់ទទួលទាំងអាសំណោកហ្នឹងមើលឃើញអីទៅគេងក់ដាក់គ្នាក៏ធ្វើកិច្ចការងារនោះទៅណាហ្នឹងគេហៅសំណោកបោកប្រាស់បន្លំដោយរបស់ខ្លែងរបស់ខ្លែងគឺអ្នកជួញដូរអ្នកលក់ដូរដូចជាឃើញបងប្អូនអ្នកលក់ដូរតាមអនឡាញតាម Facebook អីផ្សព្វផ្សាយអីហ្នឹងគឺឃើញប៉ូលីសអញ្ញាធមមានសមត្ថកិច្ចខាងពន្ធដារខាងកយអីហ្នឹងខាងកម្មគនត្រូលនៅស្រុកខ្មែរហ្នឹងចាប់បានច្រើនណាស់អ្នករកស៊ីលក់ដូរដោយរបស់ខ្លែងខ្លាយណាចេះរបៀបផ្សំខ្លួនឯងទៅគឺយកផ្លាកអីសប្ដងវាស្រួលដែរគឺអ្នកជំនាញខាង design ផ្លាកសញ្ញាអីហ្នឹងគឺឲ្យតែមានគឺ copy scan ចូលណាកាត់តណេះណោះកើតទៅជាសញ្ញាហ្នឹងដូចរបស់ original របស់ដើមគេពិតតាមពិតវត្ថុទាំងអស់នោះគឺคล้ายคล้ายដែរយកមកសៅយកអីផ្សំជាតិគីមីណេះណោះអីហ្នឹងទៅដាក់នៅរបស់ពិតហើយប្រកាសលក់តាមអនឡាញលក់តាមទូរស័ព្ទលក់តាមអីអីអញ្ចឹងទៅណាមុនដំបូងបង្ហាញគេប្រាប់របស់ពិត1 2អញ្ចឹងទៅដាក់លាយមកអញ្ចឹងទៅដល់ពេលក្រៅប៉ុណ្ណឹងសិតតែរបស់ខ្លែងខ្លាយទី1គឺខុសច្បាប់ប្រទេសរបស់ខ្លួនផងទី2គឺខុសនឹងវិជ្ជាជីវៈនៃអ្នកធ្វើអាជីវកម្មផងហើយទី3ហ្នឹងគឺខុសនឹងសីលធម៌របស់មនុស្សគឺខុសនឹងធម៌និងវិន័យបើតកតងរឿងសាសនាគេថាខុសនឹងច្បាប់ក្រមសីលធម៌វិន័យរបស់សាសនាដែលខ្លួនបានកាន់បានប្រព្រឹត្តបានប្រតិបត្តិណាហើយមួយទៀតហ្នឹងគឺក្បត់ទំនុកទុកចិត្តដល់អតិថិជនអាហ្នឹងនិយាយពីទោសបច្ចុប្បន្នវាអញ្ចឹងដល់ពេលគេចាប់បានឃើញនេះរាប់តោនប្រហែលថ្ងៃមុនហ្នឹងគឺឃើញអ្នកលក់លេលក់អីតាមអនឡាញហ្នឹងគេរកឃើញចាប់បានប្រហែល100តោនណា300តោនណាមកសៅអីលេអីលេអីខ្លះហើយញោមញោមស្រីស្រីហ្នឹងឲ្យតែឃើញអញ្ចឹងណាអូ7ថ្ងៃសល្អមុខណាដៃជើងអាលងអាលើបអីអញ្ចឹងទៅអូទៅហើយភ្លុកទឹកភ្លុកដីណាខលចូលទៅប្រតិបត្តិណាណាខ្លះមកកេះខ្លះពីរកេះខ្លះ4 10 10 10កំប៉ុងអីមកអញ្ចឹងទៅបងដល់ពេលគេចាប់
បានថាអូរបស់នឹងខ្លែងខ្លាយខុសច្បាប់អីយ៉ាងទៅអូភ័យខ្លួនភ័យខ្លួនណាចង់ស្អាតចង់ល្អអានឹងគឺគ្រោះថ្នាក់អញ្ចឹងបានចេះតែកើតប្រតិកម្មស្បែកប្រតិកម្មមុខប្រតិកម្មអីហ្នឹងវាកើតទៅជាជំងឺផ្សេងផ្សេងជំងឺសើស្បែកជំងឺមហារីកអីជាដើមហ្នឹងគឺដោយសារអីដែលថារបស់ខ្លាំងខ្លាយណាឥឡូវបញ្ចប់បន្តិចទៀតព្រោះណាវាចាកការប្រកបនៅអំពើវិជ្ជនិងបង្ខុសបំភ័ណ្ឌនិងបញ្ឆោតបោកប្រាស់និងបន្លំដោយរបស់ខ្លែងវាចាកការកាត់នៅអវយវៈមានដៃជាដើមការសម្លាប់ការចងការលាក់ខ្លួនពួនចាំធ្វើអំពើអាក្រក់និងការប្លន់ការកំហែងយកទ្រព្យនេះជាសិលរបស់ភិក្ខុនោះអឺឥឡូវចប់អឺចាប់ហើយចាប់នឹងអឺចាប់ប៉ុណ្ណឹងណាត្រឹមទំព័រ160ប៉ុណ្ណឹងចុះណា160ណាចាំបន្តទៀតនៅក្នុងគ្នាប103លេខដង្កៀប103នឹងបន្តនៅសប្តាហ៍ក្រោយណាអឺអញ្ចឹងអរគុណអរគុណគឺខ្ញុំកណាត់មកភាពអានពីទំព័រ147ដល់ទំព័រ160ណាគឺចាប់ពីវងដង្កៀបលេខ100ដល់វងដង្កៀប103ណាបានបញ្ចប់ហើយណាហើយក៏បានបញ្ចប់នៅបញ្ហាដែលព្រះមេភិកឆ្លើយអឺបាយព្រះរាជាអំពីផលនៃសមណបនិបត្តិណាដែលព្រះអង្គរៀបរាប់ពីអ្នកបួសដែលវាចាក់នៅក្នុងការប្រព្រឹត្តនៅអឺសិក្ខាបទចាប់ពីបាណាតិបាតរហូតដល់ការកាប់សម្លាប់ចាប់ចងណានឹងគឺនៅក្នុងចលសិលព្រះអង្គសម្ដែងនេះគឺសមណបនិបត្តិផ្នែកចលសិលដូចដែលយើងបានអានពីសូត្រទី1គឺព្រហ្មចិលសូត្រគឺព្រះអង្គសម្ដែងពីចលសិលទី1ហ្នឹងកន្លែងហ្នឹងនេះចាប់ប៉ុណ្ណឹងចុះហើយនឹងបន្តនៅក្នុងសប្ដាហ៍ក្រោយគឺម៉ោងដដែលគឺចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃពុធថ្ងៃអង្គារហើយដល់ថ្ងៃស្អែកគឺកម្មវិធីបន្តទៀតម៉ោង7ដល់ម៉ោង8ដដែលគឺកម្មវិធីសិក្សាភាសាខ្មែរគឺយើងបានសិក្សាដល់ការប្រកបជញ្ជនៈហើយនឹងស្រៈជញ្ជនៈខ្មែរនិងស្រៈខ្មែរប្រកបដល់ជញ្ជនៈចខកខជញ្ជនៈខយើងប្រកបជញ្ជនៈខចប់ហើយហើយសប្តាហ៍ថ្ងៃស្អែកនឹងចាប់ផ្ដើមជញ្ជនៈចតទៅទៀតអញ្ចឹងក៏សូមរង់ចាំចូលរួមទស្សនានឹងតាមដានសូមប្រមូលបុណ្យកុសលទាំងអស់ប្រគេនកណៈគ្រប់ព្រះអង្គញាតិโยมគ្រប់រូបសូមបានសេចក្តីសុខសេចក្តីចម្រើនទីបំផុត
ឆាប់បានរួចចាក់ទុកណាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាចឹងសូមរតនធម៌នឹងផ្សាយមេត្តាចិត្តចំពោះសពសត្វដូចតទៅទុក្ខបតាចនិទុក្ខភយបតាចនិភយសោកបតាចនិសោកាហន្តសាពេបេបាណេណោសត្វទាំងឡាយទាំងពួងដែលកំពុងដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលកំពុងដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលកំពុងដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្កិមុនីសម្ពុទ្ធត្រង់ត្រាស់ថាណត្ថិសន្តិបរិង្គសុខំពុំមានសេចក្តីសោកដតីក្រៅអំពីសេចក្តីស្ងប់ឡើយ May all being living in happiness and peace. អនុមោទនា